អស់នោះហ្នឹងទៅខាងខាងនេះប៉ះនេះទៅខាងណាមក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 ស្កាត់ទៅយកលើស្កាត់ទៅអូបារោបោះស្ទើវិញเออๆๆมันก็ได้นะมันก็ได้นะ